ស្ថិតនៅម្ដុំស្ទឹងមានជ័យត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយការពិគ្រោះមួយនេះក្រោមអធិបតីភាពរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាស្ពានអាកាសទី3នៅក្នុងរាជធានីភ្នំពេញដែលមានទីតាំងនៅស្ទឹងមានជ័យត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការហើយការពិគ្រោះថ្ងៃទី31ខែកក្កដានេះក្រោមអធិបតីភាព ដល់គង្គពួររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនយោងតាមរបាយការណ៍ដែលលើកឡើងដោយអាដាមប៉ាសុជិតវងអភិបាលសាលារាជធានីភ្នំពេញបានឲ្យដឹងថាស្ពានបេតុងដែលមានខ្នែងចំនួន5ខ្សែក្នុងនោះមានទាំងផ្លូវក្រោមដីផងត្រូវបានស្ថាបនាអរយៈពេល2ឆ្នាំដែលផ្ដើមការពីចុងខែវិច្ឆិកាឆ្នាំ2012 ដោយក្រុមហ៊ុនវិនិយោគមួយដែលមានឈ្មោះថា ICOC ហើយបានចំណាយថវិកាអស់ប្រមាណ15លានដុល្លារសហរដ្ឋអាមេរិកឯកឧត្តមប៉ាសុជិតវងបានមានប្រសាសន៍ថាស្ពានអាកាសស្ទឹងមានជ័យពេលនេះបានដើរតួនាទីយ៉ាងសំខាន់ដើម្បីកាត់បន្ថយនៃការកកស្ទះចរាចរណ៍នៅក្នុងក្រុងភ្នំពេញដែលមានមនុស្សរស់នៅប្រមាណជាជាង2លាននាក់ ជាការផ្ដល់នៅសេចក្តីរីករាយដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីក៏ដូចជាទូទាំងប្រទេសនៅក្នុងឱកាសនោះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍លើកឡើងថាក្រោយពីបើកសម្ពោធដាក់ឲ្យប្រើប្រាស់ដំណើរការស្ពានអាកាសស្ទឹងមានជ័យនេះទៅស្ពានអាកាសនៅក្នុងនឹងម្ដុំស្តុបសាលាតិចណូដែលជាស្ពានអាកាសទី4ក៏នឹងត្រូវចាប់ផ្ដើមដំណើរការសាងសង់ផងដែរ Radio Free Asia. ពីវ៉ាឡានក្រុងនៅតែមិនដំណើរការប្រជាពលរដ្ឋក៏ចេះតែកកស្ទះទៅពីវ៉ា ក្រាំងពីរឿងការកកស្ទះដោយសារមជ្ឈបាយកាន់តែច្រើនទៅច្រើនទៅនៅមានការបំពេញច្បាប់របស់អ្នកមិនគោរពច្បាប់ចរាចរណ៍នឹងការដែលបើកបរដោយប្រើកែតគ្រឿងសម្បត្តិទោះបីដាក់អំពាវនាវយ៉ាងម៉េចហាក់ដូចជានៅតែប្រសិទ្ធភាពនៅទៀត
Thank you.